ញាក់សះយ៉ាងហើយបាទប្រិមិត្តបងប្អូនបាទគូនេះក៏មានស្នាមកជំនួសមកលោកគ្រូអូតពូថងបាទប៉ះដៃគូចាស់របស់អធរធីមកម្ដាយមិញវិញបាទធ្លាប់វាយធនធានឲ្យបងប្អូនការប្រកួតផងបោះឆៅឥឡូវមកជួបក៏មានស្នាបាទយ៉ាងណាយ៉ាងណាទេបាទគឺមានស្នាអាចថារោងថ្មបាក់ផងក៏មិនដឹងដែរស្នារបស់ខ្ញុំផងThank you.
2អូយឡើងកណ្ដាលប្រជុំបានហើយបាទអូខេអូខេយូអូខេយូអូខេអូខេយូបងកាធៀ